ឥឡូវនេះចង្រិតក្លុកអូនធារីរៀបចំក្លុកហោះទៅស្រុកចិនទៀតណាចាជាមួយនឹងម្ចាស់ brand ទឹកត្រចៀកកម្មដល់ល្បីនៅស្រុកខ្មែរចាហើយសំខាន់នេះគាត់កំង3គីឡូហ្មងបងប្អូនចាកំងកតោប1គីឡូចង្រិត2គីឡូនេះឥឡូវនេះគឺខ្ញុំរៀបកាក់រៀបចំធ្វើក្លុកណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងបងប្អូនចង់កំងអីអាចម៉ាក់កំងបានហើយសំខាន់បងប្អូនទាំងអស់គ្នាអូយនេះអ្នកលក់នេះថ្ងៃនេះរៀបចំទៅលក់នៅកាចេះហ៎បងណា ហ្នឹងហើយទៅទៅឥឡូវកំពុងវិចខ្ចប់គាត់ឲ្យចែ ចាឌីនិងចាស៊ីចាសំខាន់រៀបចំទៅកាចេះណាមាននៅមានម៉ូយឆាតមកកំងទៀតណាបងប្អូនទាំងអស់គ្នាចា3គីឡូនេះឥឡូវខ្ញុំធ្វើការក្លុកជូនម៉ូយណា ធ្វើឲ្យ អូយយាយវិថាចង្រិតវិញល្អល្អខ្លាំងមែនតើបងប្អូនអូយទឹកតផងហ្មងឲ្យមើលដល់សលេងក្លុកទៅដឹងហើយអញ្ចឹងតែទីចាស៊ីចាំតែស្រួលចង្រិតប្អូនផងណានៅស្រុកចិនចារដងធ្លាប់ទៅហោះទៅអីគេអាមេរិកទៅអូស្ត្រាលី ទៅកូរ៉េ ទៅកូរ៉េហើយទៅវៀតណាមម្ដងនេះគឺទៅចិនចានិយាយទៅគ្រប់ប្រទេសហើយចង្រិតយើងហ៎នេះឥឡូវខ្ញុំធ្វើការក្លុកណាបងប្អូនទាំងអស់គ្នាចាខ្ញុំធានារសជាតិឲ្យបងប្អូនដែលគាត់កំងភ្លាមភ្លាមគឺញ៉ាំទៅឆ្ងាញ់ហ្មងបងប្អូនទាំងអស់គ្នាណាព្រោះដោយសារអីខ្ញុំកំប៉ុងថ្មីថ្មីក្លុកថ្មីថ្មីជូនបងប្អូនទាំងអស់គ្នា ទៅនេះពេលកន្លងហើយយើងដាក់1គីឡូ1គីឡូចេះហ្មងបងប្អូន ចាហើយសំខាន់ក្លុកទៅគឺខ្ញុំបឺតខ្យល់វាខ្ចប់ឲ្យមកស្អាតហ្មងបងប្អូនទាំងអស់គ្នាធានាថាដល់ស្រុកគេគឺគាត់នៅតែញ៉ាំឆ្ងាញ់ដែរអត់មានខូចទេបងប្អូនចាឥឡូវខ្ញុំភ្លក់មួយសិនភ្លក់ក្លុកភ្លក់ក្លុកដើម្បីអីពេលដែលឲ្យបងប្អូនកំងទៅឲ្យបងប្អូនយកទៅញ៉ាំទៅពេញចិត្តណាបងប្អូន ឲ្យទៅរសជាតិតែគាត់កំងគាត់ចង់បានហឹលហឹលតែពីក្រុមអ្នកបងបងនៅចឹងគាត់ទៅចិត្តហឹលដែរ ហ្នឹងហើយតែខ្ញុំអត់ទៅហ៊ានហប់ក្លុកហឹលខ្លាំងហើយពេលដល់ហ្នឹងចាំឲ្យគាត់ថែមម្ទេសខ្លួនឯងអញ្ចឹងណាឥឡូវទូការដាក់ចូលដាក់ឲ្យវាខ្ចប់បិទខ្យល់ឲ្យគាត់ហ្មងណាអូល្អបងប្អូនអើយយើងអត់ស្រាប់បងនេះឃើញហើយដល់ហៀទឹកមាត់ហើយបងប្អូនអ្នកមើលហ្នឹង និយាយទៅគាត់នេះដែរគាត់ចេះកំងយើងចង់ថ្ងៃហ្នឹងបើស្អែកយើងទៅយើងទៅដល់ប្រទេសបាត់ ហ្នឹងហើយខ្ញុំត្រូវចេញទៅចេះថ្ងៃហ្នឹងបងប្អូនទាំងអស់គ្នាអញ្ចឹងគាត់កំងកក់តាំងពីយប់មិញថាកុំភ្លេចណារៀបចំទៅកាចេះទុកឲ្យចែផងចែខានញ៉ាំចង្រិតអូនឯងយូរនេះណែ ចាំដូចខ្ញុំ បើខ្យល់គាត់មិនស្អាតទេបងឥឡូវនេះអ្នកទាំងអស់គ្នារៀបចំទៅលក់នៅចេះណានេះស្ដោងល្មកស្ដោងអីទៅហើយប៉ុន្តែយកចង្រិតឲ្យចែស៊ីសិនចាគាត់កំងឲ្យប្អូនគាត់នៅស្រុកចិនណោះ Halo ចែអូ និយាយទៅថ្ងៃ យ នេះសប្បាយចិត្តទៅបានម្ចាស់ប្រេន តជាកម្ម តជាកម្មហើយគេយកញ៉ាបងអូននេះទេ អឺ ចប់បាត់ ពេក ញ៉ាំពេកអត់អីចាំលើកក្រោយអត់អីទេចាំលើកក្រោយ នេះខ្ញុំថែមកដូបឲ្យ1គីឡូ ចា បាទបាទ ចានិយាយទៅម៉ួយតកជាកម្មបងប្អូនអើយនិយាយទៅយកឲ្យខ្ញុំរហូតហ្មងចិត្តបានណា ចឹងបងប្អូនចង់ញ៉ាំទឹកកាកម្មអីកុំភ្លេចចាស៊ីចាឌីអរគុណច្រើនចា អរគុណចាអរគុណចាអរគុណ ឥឡូវទៅលក់នៅកាចេះ ចា បាទនេះទៅហើយ សុខសប្បាយចាណាចាចាអត់អីទេចាំឆាត ចាំខាតមកចាអរគុណបាយបាយ ចាចាអរគុណមុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមបណ្ណៃនាំជាមួយនឹងវីតាមីន Skin Yang ហើយនិងវីតាមីន Probiotic ចាចំពោះវីតាមីន Skin Yang នេះផងដែរសម្រាប់បងប្អូនដែលគាត់មានបញ្ហា stress គាត់ច្រើនគេអ្នកលក់ស្មុគស្មាញការធ្លាក់ចុះផ្លូវចិត្ត NAD ធ្លាក់ចុះអីចឹងណាបងប្អូនអាចទិញជាមួយនឹងវីតាមីន Skin Yang យកទៅញ៉ាំបានជាពិសេសហើយបងប្អូនទាំងអស់គ្នាញ៉ាំទៅគឺជំនួយដល់សក់ជំនួយដល់ភ្នែកជំនួយដល់កញ្ចក់ហើយជួយឲ្យយើងកុំឲ្យគិតច្រើនបងបងណាហើយសំខាន់គឺកាន់តែញ៉ាំបងប្អូនទាំងអស់គ្នាសម្រាប់យើងគឺកាន់តែក្មេងជាងវ័យនិយាយទៅគឺជួយទប់ស្កាត់កុំឲ្យយើងចាស់មុនអាយុចឹងណាបងបងទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសម្រស់កាន់តែស្អាតបងប្អូនអាចប្រើជាមួយនឹងចាវីតាមីន Skin Yang បានក្នុងមួយកំប៉ុងហ្នឹងគឺមាន120គ្រាប់បងប្អូនទាំងអស់គ្នាគឺផលិតមកពីប្រទេសអាមេរិកចំតែម្ដងបងប្អូនទាំងអស់គ្នាញ៉ាំព្រឹកមួយល្ងាចមួយបងបងចាហើយមួយទៀតគឺញ៉ាំភ្លេចទេជាមួយនឹងវីតាមីន probiotic ចំពោះវីតាមីន probiotic នេះផងដែរសម្រាប់បងប្អូនដែលគាត់មានបញ្ហាចាអាសាឈឺកាពះអាសាចុកកាពះចាអាសាលមូលអីហ្នឹងបងប្អូនអាចទិញជាមួយនឹងវីតាមីន probiotic យកទៅញ៉ាំបានហើយមិនត្រឹមតែប៉ុណ្្នឹងទេណាចាញ៉ាំទៅគឺបងប្អូនដែលគាត់អាសាញ៉ាំគ្រឿងសមុទ្រច្រើនចាញ៉ាំរបស់ផ្អាប់ចាញ៉ាំរបស់ឆៅញ៉ាំជាតិប៊ីយ៉ាគ្រឿងកំប៉ុងច្រើនធ្វើឲ្យកាពះយើងធ្វើទុកលមូលទៅអត់អញ្ចឹងបងប្អូនចាអាចទិញជាមួយនឹងវីតាមីន probiotic យកទៅញ៉ាំបានញ៉ាំមួយថ្ងៃមួយកញ្ចប់ថ្ងៃមួយកញ្ចប់បងប្អូនទាំងគ្នាគឺជួយចាសម្រួលកាពះយើងកុំឲ្យឈឺកុំឲ្យចុកចាប់អញ្ចឹងណាបងប្អូនទាំងអស់គ្នាចាញ៉ាំទៅគឺជំនួយដល់សុខភាពល្អខ្លាំងមែនទែនតែម្ដងហើយសម្រាប់បងប្អូនដែលគាត់សិតច្រើនចាគេអ្នកលក់បងប្អូនអាចទិញជាមួយនឹងវីតាមីន skin យ៉ាងហើយបើសិនជាបងប្អូនចង់បានសុខភាពល្អហ្មងបងប្អូនត្រូវជាឈុតហ្នឹងគឺទទួលបានសុខភាពល្អតែម្ដងហើយសំខាន់គឺបានសម្រស់យើងស្អាតទៀត។